ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានគុយទាវនៅសល់ធ្វើគុយទាវថ្ងៃមុនគឺយកចង់យកមកឆាជាដំបូងយើងដាំទឹកវាឲ្យពុះមកហើយយកដាក់កាទៀវចូលដើម្បីស្រោះវាយើងស្រោះវាមកសន្ទុះសិនទៅណាហើយយើងល្អែងសាឆែកវាមើលវាល្មមតុនហើយឬនៅតែកុំស្រោះយូរពេកណាបងប្អូនអាសាឆែកមើលបើវាតុនល្មមហើយគឺយើងយកវាមកចាក់ស្រស់ទឹកលាងវាឲ្យស្អាតទៅដើម្បីអស់ជាតិម្សៅបងប្អូនលាងច្បល់ឲ្យអស់ជាតិម្សៅហើយយើងចាក់ដាក់កញ្ច្រែងឲ្យស្រស់ទឹកសិនទៅហើយចាឥឡូវនេះយើងមកលាយទឹករបស់វាទឹករបស់វាមានដូចជាទឹកស៊ីអ៊ីវទឹកស៊ីអ៊ីវនេះឆ្ងាញ់បងប្អូនទឹកទិញរមើលថ្មីនេះជាឆ្ងាញ់ល្មមរសជាតិអានេះរាងប្រៃបន្តិចម៉ាក់នេះឈប់ប្រើហើយប្រើម៉ាក់នេះវិញឥឡូវឆ្ងាញ់ហើយមានស្ករសម្សៅស៊ុបមាន់ហើយខ្លាញ់ផងបងប្អូនដាក់លាយចូលគ្នាមុខតិចមុខតិចទៅតាមសាច់កាទៀវរបស់យើងតិចច្រើនយើងដាក់លាយតាមនឹងទៅណាបងប្អូនដាក់លាយវាចឹងរួចហើយយើងក៏យកមកច្បល់នៅលើគុយទាវដែលយើងស្រុះហើយមាញ់មាញ់ហ្នឹងណាយកមកច្បល់វាចុះឡើងចុះឡើងឲ្យសព្វសាច់ចឹងណាបងប្អូនដើម្បីឲ្យឲ្យវាចូលជាតិបានល្អមកវាចុះឡើងចឹងទៅឃើញទេសាច់វាល្អណាបងប្អូនអើយធ្វើបែបនេះខ្ញុំធ្វើជាលើកទី1ទេខ្ញុំឃើញគេធ្វើខ្ញុំធ្វើតាមគេទៅគឺល្អមែនណាបងប្អូនបើមិនជឿទេសាកធ្វើមើលទៅគឺសាច់នៅល្អលួសលួសគ្មានចប់តិចតាត់អីទេល្អណាស់នេះល្អមែនទែនសប្បាយចិត្តណាស់ដែលធ្វើត្រូវអញ្ចឹងណាបងប្អូននេះណាហើយបាត់ហើយឃើញទេសាច់ល្អប៉ុន្តែពណ៌មិនសូវក្រហមប្រហែលទេប៉ុន្តែឆ្ងាញ់នេះខ្ញុំឆាស្ពៃក្តោភៃរយលឹកខ្ទឹមហើយខ្ទឹមបំពងដាក់ពីលើទៀតឥឡូវយើងមកភ្លក់មើលមើលរសជាតិយ៉ាងណាដែរសាកមើលមើលញ៉ាំសាកមើលមានអីឆ្ងាញ់គួរសម OK វីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងឯងបើបងប្អូនចូលចិត្តស្រឡាញ់ជួយឲ្យមេដៃ comment share ម្នាក់មួយមកចាជម្រាបលា bye bye ជួបគ្នានៅឱកាសក្រោយទៀតសូមអរគុណ bye bye.